សួស្តីអ្នកទាំងអស់គ្នាចាខាននិយាយរឿងនិទានមុនចូលគេងយូរហើយមាននឹកនេះខ្ញុំអត់ចាដូច្នេះហើយនៅក្នុងថ្ងៃនេះចានឹងខ្ញុំក៏សូមលើកយករឿងនិទានមុនចូលគេងមួយទៀតហើយយកមកឲ្យអ្នកទាំងអស់គ្នាបានស្ដាប់កំសាន្តរឿងនោះមានចំណងចែងថាដំរីនិងកូនខ្សែពោះតូចចាមានបុរសម្នាក់ហ្នឹងគឺគាត់គឺជាអ្នកទេសចរគាត់ជិះចិត្តដើរកំសាន្តក្នុងព្រៃតាមភូមិដាច់ស្រយាលអីចឹងទៅនៅក្នុងថ្ងៃមួយក៏ដើរទៅដល់ភូមិមួយហ្នឹងដែលមានដំរីច្រើនមែនទែនហើយសុទ្ធសឹងតែជាដំរីធំធំហើយគាត់បានសង្កេតឃើញថាដំរីត្រូវបានគេចងឲ្យជាប់នៅបង្គោលដើម្បីកុំឲ្យដំរីហ្នឹងទៅណាឆ្វេឆ្វាយហ្នឹងដោយកូនខ្សែពោះទូចមួយប៉ិនខ្សែសាក់ទូរស័ព្ទយើងទេហើយគាត់ក៏មើលយូរគាត់ក៏សួរទៅកាន់ម៉ោដំរីហ្នឹងថាបងម៉ោដំរីហ្នឹងនេះខ្ញុំអីនេះខ្ញុំសុំទោសបងនឹងប្រុសឯងដំរីហ្នឹងបើតាមខ្ញុំមើលទៅហ្នឹងកូនខ្សែពួរហ្នឹងគឺអាចຕົកគាត់ជាប់ឯងបើសិនជាគាត់ចង់ដើរចេញគាត់គ្រាន់តែតាមកម្លាំងជើងរបស់គាត់ហ្នឹងគាត់គ្រាន់តែបោះជើងតែបន្តិចហ្នឹងគឺដាច់ហើយកូនខ្សែពួរហ្នឹងចុះហេតុអ្វីបានបងចងគាត់ជាប់ដែលត្រឹមតែកូនខ្សែពួរទូចប៉ុណ្ណឹងហើយម៉ោដំរីហ្នឹងក៏បានឆ្លើយថាកូនខ្សែពួរហ្នឹងគឺខ្ញុំចងដំរីហ្នឹងតាំងពីវានៅតូចមែនតែនទាំងតែពេលហ្នឹងកូនខ្សែពួរហ្នឹងនៅអាចមានកម្លាំងចងដំរីហ្នឹងអត់ឲ្យបោះជំហានទៅណាបានអញ្ចឹងការចងវាអញ្ចឹងរហូតតាំងពីទូចមករហូតមកដល់វាធំប៉ុណ្នេះហើយវាក៏នៅតែគិតថាខ្សែពួរមួយនេះអាចចងជើងវាបានដោយមិនឲ្យវាបោះជំហានដើរទៅមុខឬក៏ដើរឆ្វេងឆ្វាចេញពីបង្គោលនឹងបានឬក៏បំបែកខ្សែពួរបណ្ដាច់ខ្សែពួរនឹងបានពីព្រោះថាវាមិនសូម្បីតែព្យាយាមបំបែកក៏ដូចជាបណ្ដាច់ខ្សែពួរនឹងផងអញ្ចឹងទៅវាមិនមែនជារឿងនិទានទេតែវាចប់ត្រឹមនឹងហើយអញ្ចឹងទៅកតិដែលនៅក្នុងរឿងមួយនេះដែលពេលដែលនាងខ្ញុំបានអានរឿងមួយនឹងហើយនាងខ្ញុំនឹកឃើញដល់ជីវិតរបស់មនុស្សរបស់យើងដូចជាកូនដំរីចឹងពេលខ្លះយើងទទួលរងឥទ្ធិពលពេលខ្លះយើងឆ្លងកាត់ជីវិតរបស់យើងហើយយើងតែងតែគិតថាមានរឿងមួយចំនួនដែលយើងមិនអាចធ្វើវាបានតាំងពីមុនរហូតមកដល់ថ្ងៃនេះចាអ្នកខ្លះមិនសូម្បីតែព្យាយាមនៅក្នុងការធ្វើរឿងដែលខ្លួនឯងចង់ធ្វើពីព្រោះថានៅតែគិតថាខ្លួនឯងធ្វើអត់បានឬក៏មានអ្នកខ្លះមកនិយាយថាអូយមិនបាច់ធ្វើទេធ្វើអត់បានទេដូចយើងគិតថានៅក្នុងពិភពលោកនេះមានអ្នកខ្លះតាំងសំណួរកាលពីមិនទាន់មានយន្តហោះគេសួរថាហេតុអ្វីបានជាមនុស្សហោះមិនបានសំណួរនេះហើយបានបង្កើតកម្លាំងចិត្តឲ្យអ្នកដែលគាត់អ្នកវិទ្យាសាស្ត្រហ្នឹងគឺគាត់បានបង្កើតយន្តហោះហោះឡើងមកអញ្ចឹងពេលខ្លះរបស់ដែលយើងគិតថាមិនអាចទៅរួចវាអាចទៅរួចច្រើនមែនតើចឹងសម្រាប់បុគ្គលមួយចំនួនដែលគាត់តែងតែគិតថាអេខ្លួនគាត់អាចប្រហែលជាមិនអាចធ្វើរឿងនេះបានរឿងនោះបានទេសូមឲ្យលោកអ្នកគិតដល់រឿងដំរីនិងកូនខ្សែពួរតូចអ្នកដឹងឯងពេលខ្លះបញ្ហាអស់នឹងឬក៏រឿងដែលអ្នកកំពុងតែចង់ធ្វើនឹងអាចជាខ្សែពួរតូចតែពេលមុនដែលលោកអ្នកធ្វើនឹងលោកអ្នកអាចត្រឹមតែជាកូនដំរីទេប៉ុន្តែយើងគឺជាមនុស្សមានសាច់មានឈាមមានសញ្ជាតិញៀនមានប្រាជ្ញាមានខួរក្បាលមាន IQ គ្រប់បែបយ៉ាងអញ្ចឹងយើងអាចអភិវឌ្ឍខ្លួនយើងអាចបន្តឲ្យខ្លួនឯងឆ្លាតជាងមុនខ្លាំងជាងមុនដែលការហាត់រៀនវឹកហាត់ឬក៏អ្នកខ្លះគាត់ចង់បានសាច់ដុំធំធំចង់បានកម្លាំងខ្លាំងជាងមុនគឺគាត់ទៅជីមទៅហាត់ប្រាណអញ្ចឹងទៅអញ្ចឹងចង់ឲ្យអ្នកទាំងអស់គ្នាសាកជីមបែកអ្វីដែលខ្លួនឯងគិតថាធ្វើអត់បានមើលមួយទៀតសម្រាប់អ្នកដែលគិតថាខ្លួនឯងគឺជាខ្សែពួរដែលអាចចងគេបានឬក៏អាចកថាខ្លួនឯងគឺជាឥទ្ធិពលមួយដែលគ្របសង្កត់ទៅលើគេ
ពេលខ្លះអ្នកទាំងអស់គ្នាគិតថាអ្នកនឹងខ្ញុំធ្លាប់ឮភាសានឹងច្រើនណាអូកាមុនកាមុនអ្នកនឹងចេះសោះហ្នឹងកាមុនចោះសោះឥឡូវធ្វើអីណាចាភាសានឹងហើយនឹងខ្ញុំធ្លាប់ឮពីមនុស្សដែលគាត់ធ្លាប់ប្រើអត្តពលរបស់គាត់លើមនុស្សអ្នកទៀតបានហើយឥឡូវគាត់ប្រើបានអឺនឹងខ្ញុំសូមអធ្យាស្រ័យផងនរសាតែពេលខ្លះអ្នកដែលគាត់ប្រើអត្តពលទៅគ្រប់សង្កត់ប្រើពាក្យសម្ដីអីទៅលើគេដែលតែថាឥឡូវប្រើលេងបានហើយគាត់គិតថាគេរឹកគេបដូរគេចេះគេចោះណាអឺចង់ឲ្យអ្នកទាំងអស់គេថាពេលខ្លះអ្នកត្រឹមតែជាខ្សែពួរហើយខ្សែពួរនឹងនៅតូចពីព្រោះថាអ្នកអាចចង់បានត្រឹមតែកូនដំរីទេតែនៅក្នុងថ្ងៃក្រោយមកនៅពេលដែលគេអភិវឌ្ឍខ្លួនពេលដែលគេអាចបោះជំហានខ្លាយទៅជាមនុស្សថ្មីទៅអ្នកនឹងអត្តពលរបស់អ្នកនឹងនៅតែដដែលព្រោះនឹងមិនអាចចង់គេជាប់ទេចង់ឲ្យមនុស្សទាំងអស់នឹងមានកម្លាំងចិត្តចាឲ្យព្យាយាមទៅមុខហើយកុំគិតថាខ្លួនឯងគឺជាដំរីដែលគុណម្លេះទុយទុយពីព្រោះពេលខ្លះអ្នកអាចកំពុងទៅធំធាត់ហើយមានកម្លាំងបោះជើងខ្លាំងជាងមុនកថាបានគុំអស់សង្ឃឹមគុំគិតថាខ្លួនឯងនៅក្មេងពេកសម្រាប់ការសម្រាប់នៅក្តីសម័យហើយគុំគិតថាខ្លួនឯងចាស់ពេកនៅក្នុងការស្រមៃម្ដងទៀតដូច្នេះជាយាមទាំងអស់គ្នាណា Good night